Hello សួស្តីប្រិយមិត្តអស់គ្នាយើងត្រឡប់មកជាមួយនឹង GTA 5 Billy Michael បានអ្នកទាំងអស់គ្នាយើងបានត្រឡប់មកវិញហើយអ្នកទាំងអស់គ្នាបន្ទាប់ពីយើងបានដុំไมក្រូហ្វូនថ្មីដោយសារតែមួយរយៈនេះគឺខ្ញុំខូចតែដុំនេះជាមួយខ្ញុំយកឲ្យមើលភាគច្រើនអ្នកនៅក្នុង Live គឺគាត់ដឹងហើយថាដុំនេះដុំខ្ញុំអា record សម្លេងសម្រាប់យើងនិយាយទៅវាឮសម្លេងខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាវាសនុកឲ្យគ្នាយើងស្រួលមើលនេះអាដុំនេះវាខូចអញ្ចឹងអាដុំនឹងវាមានបញ្ហាខ្ញុំពេលគ្នាតែយើងគ្នាយើងមើលឡាយគឺដឹងហើយអញ្ចឹងខ្ញុំបានធ្វើការ order ទិញថ្មីមកទិញអានេះបាទនេះពួកអត្រីនេះ Mono ពួកអត្រី E2 បាទ E2 Mono Caster E2 បាទអញ្ចឹងអរគុណគ្នាយើងមែនតើដែលបានចូលរួមឧបត្ថម្ភពេលខ្ញុំឡាយហើយក៏សូមអរគុណទៅដល់បង GSR ផងដែរបាទដែលបានធ្វើការជួយខ្ញុំធ្វើការទិញអាដុំហ្នឹងព្រោះតាមខែខ្ញុំដាច់លុយដែរបាទអត់មកលុយផងអត់មានលុយទិញមកបាទអញ្ចឹងអរគុណគ្នាយើងមែនតើសម្រាប់ការជួយ support អញ្ចឹងអ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងត្រឡប់មកជាមួយនឹង Billy Michael ដែរថ្ងៃហ្នឹង Michael គឺទៅបើកលុយបានយើងបើកក្នុង game មកចាំមើលដល់ថ្ងៃខ្ញុំបើកបាទថ្ងៃ20ជាងបានមានលុយបើកបានបាទបើកមកគឺគ្រាន់យកមកគឺអស់រមោបានអញ្ចឹងអត់អីទេអ្នកទាំងអស់គ្នាថ្ងៃនេះគឺ Michael បានត្រឡប់មកវិញគឺមានឡានថ្មីបាទឡាននេះខ្ញុំមិនដឹងថាខ្ញុំធ្លាប់បង្ហាញបងប្អូនអត់ទេ Ferrari ហើយឡាននេះគឺមានយូរហើយបាទមិនដឹងថាខ្ញុំបានបង្ហាញអត់អញ្ចឹងអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាមើលនឹងឲ្យហើយសិនពេលដែលខ្ញុំចាញ់វីដេអូ 3.0 បាទ GTA 3.0 ខ្ញុំ Ferrari នេះគឺស្អាតជាងនឹងទៀតបាទតែមិនដឹងយ៉ាងម៉េចទេណាអញ្ចឹងឲ្យយើងមើលក្នុងនេះហើយសិនបាទមែនឮសម្លេងប៉ូលីសទេប៉ូលីសនៅក្នុង GTA 5ហ្នឹងវាសិនចាក់ឮចឹងហ៎អេលៀនចុះហីទេមើលឡានសិនងងបែរណាលួចឡានបាទបាទប៉ូលីសម៉ៃខលអត់តន់ចូលដេកដោយសារអ្នកទាំងអស់គ្នាដេកលួចទេបងប្អូននេះសាបានឡានថ្មីហ្នឹងណាដេកលួចបងបានកំពុងបានឡានថ្មីអាសុកចិត្តដេកក្នុងឡានណាបាទឡានបាទស្អាតណាស់បងប្អូន Ferrari នេះបាទហើយ Ferrari នេះខ្ញុំធ្លាប់ផតដាក់ផុសនៅក្នុង Facebook ដែលធ្វើឲ្យគ្នាយើងមានការភ្ញាក់ផ្អើល like share លើចូលមួយលានអ្នកបងប្អូនបាទជាមួយនឹងរូបភាព Ferrari តាមចូលឆ្នាំចិនរបស់ខ្ញុំបាទយ៉ាងJK ទេបាទបងប្អូនអានេះមិនមែន JK គឺឡានរបស់ Michael អានេះឈ្មោះ Turismo Air បាទអញ្ចឹងឡាន Ferrari គឺហ្នឹងស្អាតដាច់ជាងគេបាទយើងចូលមើលឡាននោះបាទនៃលេងសកបោនទៀតបងប្អូនបាទមកសំឡេងវាអានេះនៅក្នុង GTA 3.0 មិនអញ្ចឹងទេបងប្អូនគឺសាហាវជាងនឹងទៀតបាទអញ្ចឹងចាំក្នុងចាំទស្សនាចាំគ្នាយើងជន់ក្រុម Telegram បងពេលដែលខ្ញុំប្រោះវីដេអូទៅគឺគ្នាយើងបានមើលឃើញមុនគេបាទនេះគឺជាកូដលេងទៀតកូដ Grand Theft Ferrari បាទនេះភ្លើងហ្វាតើយមើលផ្លេម៉ែក៏ផ្លេក៏ផ្លេនេះដូចដូចឡានកម្មាក៏ផ្លេនេះកលេធំឡានមើលជីតនោះតិចមើលអូដល់ប៉ុណ្នេះអាចោចង់រត់ទៅណាទួចរួចឥឡូវខ្ញុំមកស្ដាប់នេះផ្លេតចុះលើឡានសិនអូនេះមិនហុយផ្សាយអញ្ចឹងកោបកកទេអរេមុនខ្ញុំលឺខ្ញុំលឺវាវវាវវាវដូចណានេះទេអត់មិនដឹងមិនដឹងនឹងលឺមកពីណាវិញគីឡូគ្នាយើងស្ដាប់លឺខ្ញុំស្ដាប់លឺអត់ឯតានៅលឺទៀតមែនតាទៅមកទីមកមកអស់ចិត្តទេហើយដល់ពេលអញ្ចឹងអត់មានអារម្មណ៍ចង់មើលឡានឯងចង់ស្ដាប់ចម្លេងអានឹងសឹកលើមកពីណាអត់លឺឥឡូវមកដល់នេះឡើងលឺចាំទុកថាខ្មោចលងចុះអូថ្ងៃមុនខ្ញុំថាចូលតាកន្លែងខ្មោចលងនោះអត់បានទៅបងប្អូនតោះឥឡូវយើងមើលសាកល្បឿនឡានរបស់យើងតិចសិនបានប៉ុណ្្នេះចង់អាចជន់ទៅមើលនឹងជើងជីឡានបោកយើងឡើងខ្លាយបានជីដល់ Ferrari ឯងខ្លាយអីទៀតលើក្រក់ដងគ្នាយើងកោតាមតនឯងបងអើយអាប់ក្រេតទៅហើយមិនអាប់ក្រេតទេបានទិញឡានថ្មីចាត់ហ្មងបានចុយមកយក Ferrari នឹងចាប់ចោលអើអូយម្ដងមក500ដុល្លារនេះបើសិនខូចវាធ្វើម្ដងអស់50000មានអីយើងចំណេញ
ដកដក9ទេដកណានេះដក4អឺ40000 40000ជាងហើយចំណេញម្ដងអស់ដក40000ជាងអាចាអីគេនេះអេស ாம்ப ីស ாம்ப ីអា forget me គេស ாம்ப ីចេះចេះខ្លាចងាប់ទៀតស ாம்ப ីអឺអត់ចង់សាកមើលផ្លូវហ្នឹងទេអាទៅមកប្រហែលណាបាច់ដេកបាច់អីទេអាដេកទៅអីឡានស្អាតប៉ានេះអាដេកលេងនោះអាដេកតាមស្រួលខ្លាចគេលួចឡានទៀតទីទីហើយអាហូបគេលួចបាត់នៅក្នុងនេះស្រួលអ្នកលួចមកដល់ប៉ោះប្លេសចយម៉ែគាត់ដាក់បានឡានថ្មីភ្លាមមក5ភ្លាមមកធ្វើការផ្លែតជួយអានោះលឿនជាងយើងទៀតណាKids. Nobody respects the badge anymore, you know? គាត់នេះមកធ្វើការលឿនជាងយើងទីមានកាហ្វេផឹកទៀតហ៎សុំផឹកមកតាមហ៎ទៅយ៉ាងនេះខាងរាក់ពូមើលនេះក៏គាត់វត្ត I swear that cocksucker's out to get me. ទៅមកលេងយកហ្វារីនឹងចាប់ចោលសង្ហាញាក់សាច់ហ៎អេម៉ាយ៉ាវាច្រឡំដើរលើហ្វារីអូយប្រលឹមឡើងអាណាទេនោះបាត់មើលណាទៀតអាតែប្រកាច់ទៅញ៉ែយីនឹងអីបាញ់គ្នាប្រយុទ្ធកាត់ប្រលឹមហ្មងអានឹងអីគេអូគ្នានោះវាឈរចាំងបាញ់ហ្មងអូឡានយើងចូលទៅខូចឡានអស់ហ่าស្ដាយឡានទៀតយើងកំភ្លើងណាអញអត់មានកំភ្លើងផងអូយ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 បៃឡានអញអើយអៀវអត់មានកំភ្លើងបងប្អូនទៅជន់ល្មើមានវិញហ៎អាប់វិញអូគៀមនេះកើតអីចេះគៀមនេះអញអត់មានឡានទេអូយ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 ចូលបានទេប៉លីសប៉លីសជួយជួយជួយអឺមកប៉លីសមួយបាទអូមកប៉លីងទៅទៅទៅអូអានេះនេះទៅទៅទៅឡានប៉លីងទៅប៉លីងលើចឹងប៉លើចឹងប៉លើសុខមិនសុខមិនទៅយ៉ាងនោះហូតតាមពូនទៀតខ្លាំងមែនអូចំបាហៅមែនបាត់ហើយណាណាវាណាវា I told you to fuck off អូយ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 ចុះមកនេះគ្នាប៉ះនេះអូដេកប៉ែបាត់ខ្ញុំណូជួយម៉ាយគ្នាវានៅតាមពេញផ្លូវមកវាគ្នាវាជួយគ្នាវា back up ទៅជួយហ្នឹងទៅម្ដងទៀតអើអើយបាត់អើមែនពណ៌ដៃមិញអើអត់មានកភ្លើងនេះទាំងអស់គ្នានឹងកើតអីរត់ដងពេលនេះយើងទៅប៉ោះប៉លីសវាឲ្យកភ្លើងយើងមកដើមរហូតឲ្យកភ្លើងយើងនឹងដើម្បីបាញ់សន្លប់យើងណាតែអត់មានកភ្លើងមិញអត់មិញបានវាអត់ឲ្យយើងឡើងមកមើលមានកភ្លើងផ្លៃបានមិញហ្នឹងឡានបើកលឿនលឿនដល់ហើយណាក់ចរាចរងាប់តិចអស់ហើយតាមវាមិនទាន់អាណាជីឡាននេះទៅធានាម្ដងនេះឲ្យតែឃើញវាមានអរ៉ាន់ថាវាជីឡានលើស្ពានបងប្អូនអូព្រោះថ្នាក់ទីតាមផ្លូវមិញតាមផ្លូវណាគេមកតាមផ្លូវណាឡាស៊ីននៅសែននេះទៀតតែមកនេះយើងដេញតាមអូអាចតាមនេះឯងនេះដល់ហើយតាមស្ាយអាប្លេនេះហ៎ចាជីជីទៅឯងអូបកែនេះដឹងអូព្រលីនេះដឹងទៅនៅមើលនៅមុខបានរត់ចូលរត់រួចហើយលេងសាជីប៉ណ្ណីហើយអាដាក់ជីរត់អឺចាំរត់ទៅណាឥឡូវនោះណាវាណាវានេះនេះនេះឡានវានេះជួយមកនោះជីផ្លូវខោឡានវានេះនេះសោះហ្នឹងទៅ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  Hey you really អត់ប្រងឈប់បាយកង់បាយកង់ក្រោយមើលទេទេ
អូយកាន់មនុស្សអូយបុកចែនោះបុកចែនោះងាប់បាត់អូធៀមមនីនេះស្អីគេដែរវិស្តូនោះបាទនោះធ្លាក់ទៅណាផ្លុចបាត់មិញធ្លាក់ទៅលើស្ពានធ្លាក់លើផ្លូវបាត់អូយខាងផងអ្ហាមើលជិះអូយអូយហេមកគេរកថាគេរកថាគេរត់រួចណាតបទៅចោលដៃធប់បកគុកនេះប្រហែលទៀតគាត់មកអាប៉ប៉ុននេះបើថាចាញ់វាទេអូយសឹកជន់ល្មើតំបន់នេះទំឈប់ឈរតំបន់នោះគឺអាលាយសាក់សាប់ហ្មងមែនគាត់យកសាក់សាប់ធ្វើប្អកមានហើយមែនអូអញបើរៀងតិចអស់ហ่าអាប្រងឈប់បែកកង់ព្រោះនេះវាអត់ព្រោះឈប់អូយអូយអូយកាន់អញរបស់យកកាន់អញអាយនេះអត់ចេះមើលគេមើលឯងឯងកាន់ដាលោកពលីអ្ហាអើយអើបងវាបងវាជិះបែកកង់ព្រោះអានេះជិះអ្នកទាំងអស់គ្នាឡានវាឡើងបែកកង់អស់លីហ្នឹងមើលអមិតអមិតបងបងមកជិះទៅកៅទៀតចូលមកតាមពីបីយោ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 ងក់អញអូយបើកទូឡាននេះចង់យើងចូលមែនហើយលេងសត្វផៅពូនេះឡានវាមានគ្រប់ប្រភ្លើងអស់គ្រប់ទៀតអូយវាឲ្យចោះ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 បោកដៃមែន You what you should see a doctor for this shit.អត់អត់ពកលអនុរដ្ឋអនុរដ្ឋចាប់ចាប់វាបានចាប់វាបានទៅហៅទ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 ៅបាត់ណាស់ឡើយរត់ទៅរត់ Come on អឺប្លីបាញ់ងាប់បាត់ហើយណាហាតអញបាត់អើយអារមយោអត់អញអើយអញចេះធ្វើចឹងហ្មងអញងាប់បាទអីអញពីចោលងាប់បាត់ហើយអញយកសិតពររីមកតាមចាប់ដៃនេះខាត់ខាត់បោះខ្លួនហ្មងគេពីហ្វកឡានមិនទៅណាឡានមកបែកកង់អស់លីងនៅទីបានទៀតសាហាវហ្នឹងឡានតែឆាយរយៈហ្មងបាបគេចុយមែនអឺអាណាគេប្រណាំងឡានខុសច្បាប់ទៀតហើយនេះជាមុខសញ្ញាយើងអញទៅហើយបាត់ហើយចាំអញផងអាណាប្រណាំងឡានទុកអញអាណាប្រណាំងឡានទុកអញចង់ប្រណាំងមួយប៉ារីអាប្លោកជួមពូមានឡានមួយណែអង្គចូលមួយបងអាបងសុតផោះឡានណាបងស្គាល់ GTA ទេអូនចុះណាគេនឹងក្រោយអើចង់ផងដែរនឹងទីតាមទៅមិនអាយរត់រួចទេឡានវាលឿនឡានខ្ញុំលឿនជាងវាទៀតអត់មានទៅខ្លាចទេទូខោអូចាំងណែណែណែនោះបងណែអូឡានវាពីរតអូឡានវាសារ៉ាទំនើបអាយក៏ទំនើបជាងអញទៀតណាចុះលឿនចុះលឿនមកដៃចុះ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 ណែណែអូនេះអាយគក់មួយចុះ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 ឆែបអាណាគេចុះយប៉ែនឹងឡានចាំងសោឡានលឿនឡាននឹងមីស្ទ័រចាស់ទៅកាត់មុខអញកបយោទៅតាបាត់ហើយនេះណាជន់មើលអាជន់មើលបាត់តាហើយអឺអីអានលីឯនោះបុកឡានគេតិចអស់នោះឡានថ្លៃណាស់ជួយអានោះបុកមកតិចចោលហើយអត់អីទេទុកខ្ញុំផងហើយចង់ហត់តាណាបើហើយចង់មានស្លាប់ហើទៅហើឲ្យរួចតាអូនណាលូត្រាតអូនឯងហើចូលក្នុងដីហើអូបុកឯងហើយហុយទៅមួយទៀតហើយពុកលងពុកពុក You should get some help with that personality ហេនៅពីកាត់ទៅចេញលុយមកឡង់អូអានេះអូតើពុកឯងពួកអានលាយនេះវាមិនអាចជះនេះផ្លាក់លុយមកងាប់បាន9 10រៀលអញតែណានោះលេខឡានមិញទេយកលេខនោះវាមិនវិញមើលធ្លាក់ស្វាឡានអញរបស់ចូលស្វាឡានផារីអឺខាត់ឡា
Ferry តិចបាត់ហើយអញឡើងខូចអស់ហើយអាជ្រុលទីខូចចឹងធ្វើធ្វើអញ្ចេះហ្មងអាមើលវិញជ្រុលទីខូចចឹងហើយយើងលេងក្បាច់ថ្មីមកបាក់ទៀតបាញ់ទៀតបបាក់មកអត់បាក់អត់បាក់អាយបុកទៅបុកអឺអានោះមកបន្ថែមមកចេះបាក់អានោះជួយអើហែងមកម្ដងទៀតអាបើអានេះហែងមកបុកមួយទៀតម៉ែសុំប្រហ៎អាយជុលយកបាក់បាក់ដល់ពីរមកជុលជុលញុំហ៎ល្បិចដាក់ល្បិចឡាននេះមួយសិនUp, you piece of shit! Come on, you're going to be a little bit of land. No way! You know what? No way! You're one nasty fuck! Bok, bok, bok! Bok, bok, bok! Get rot, eh? Say land, son. Bok, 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 bok,អើតពូលមនុស្សអាធ្វើបានបាទចូលហេជួលចាំងអាជីប្រហោងយ៉ាងងងនេះអានេះលឿនអឺអានេះសួរអឺបាយកង់អឺអញស្បៃប្រោយអឺខំខាឡានទៅខំព្រលល្បិចអីអូប៉ុន្តែឡាននេះបាយកង់តែជិះបានផងណាបាយកង់តែជិះបានធម្មតាបងប្អូនកំពូលមនុស្សអាចធ្វើបានថ្ងៃនេះឡើយយើងទៅកាត់ទៅតាមមួយទៀតតោះអើយអាហ្នឹងឯងស្រួលហើយមានរឿងឲ្យវិញមកថាចូលកង់ទៅលោតចេញវាស្រួលខ្លួនបើកគួយអាចជិះបានធម្មតាលឿនទៀតអូអានេះយ៉ាងហែយ៉ាងល្អអានេះយ៉ាងមានថោកណាយ៉ាងមួយសងថៃចូល500ឡាននេះមិនធៀងអញ្ចឹង4កង់គុនចូលទៅ2000ដល់យ៉ាងអេងូថ្លៃយើង2000ទៀតដឹងដែរសំដាយមានលុយជីផងមានលុយជីឡាននេះសឹកលំដាប់មនុស្សហ្នឹងមែនអ្នកក្រដូច V Pro ឯងទៅកើតទេទីណារហលុយទៅទិញទៅសំបកកង់វាបានផងហ្នឹងទូពុះថ្ងៃបាន5រៀល10រៀលអស់ហុំអាអូមើលហោដូអាជីពធ្វើជាផ្លីបានមិនចឹងឯងធ្វើជាអ្នកជំនាញវិញរ៉េបវិញលោកបានលំបីឬវ៉ាន់ដាឯងបានមានលុយចាយខ្លះធ្វើ BA ស្រាប់វាដែរអើយបើមិនធ្វើបើមិនខ្លាំងមានអីស៊ីដាច់បាយងាប់ទៅហ្នឹងធ្វើ BA អឺស្រាប់វាទូនតេកមួយមើលអឺក្នុងក្នុងឆែបតឡាហ្នឹងបាត់ត្នោបណាបើកបើកបាត់បាត់ខ្ញុំឃើញវាបើកនៅនឹងសោះលើលើស្ពានហ្នឹងមិញទេថាវាបើកតាមផ្លូវហ្នឹងមិញអូនោះទូវាមកវាមកទៅមកវាមកតែអានឹងវាឡើងតាមស្ពាននឹងមិនចឹងទីទៀតវានឹងចាញ់តាមនេះវិញតែខ្ញុំនឹងចាំវាស្ពាននឹងទៅផ្លូវនេះគ្រាន់តែតាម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 អាផ្លេសនេះតងចងតាមទៅគ្នាឯងទេលោកអើយខ្លាំងខ្លាំងបានគ្នាឯងទេបើគេចាប់វាបានទេបាទទីបត់ចុះក្រោមនេះអូខេមានម៉ាបអីចុះមកទីយ៉ាងនឹងបាយតាបលើងតាច់អើយទីឡាននឹងបាយតាបលើងនេះតោះបាយឈប់បាយក៏លឿនស្បើមែនឡានអញខូចអញតាមចង់ទាន់ទេតោះអើយឈប់អញទៅរត់ទៅណាឯងឡានអូអានោះសុំបុកទេអញក៏អញក៏បុកដែរអញបុកយ៉ាងណាអូបើរីដូចគ្នាអាយ៉ាយ៉ាអីយ៉ាបើរីដូចគ្នាទៀតយ៉ាបាត់យ៉ាបើរីដូចគ្នាទៀតអាយ៉ាយ៉ាយ៉ាចង់កោចង់កោអាអូនណាគំស្គមរត់រួចអូអូបកគេអូនបងអត់មានគេបងទេប៉ុន្តែបងបាំងតន់បងពូតមួយហើយគេហើយយ៉ាគេហើយគេហើយពូតដៃកែបុកហើយបុកពូតដៃប្របៃទៅមកអញបុកពូតដៃប្របៃមកពូរីពូរីបុកបុកបុកតែបុកអានេះសាហាវមើល
strong, strong. Nice, nice. Oh, you want to clap, man? Stand down, what I done? Land it clear, boy. Land it off, what a beer, boy. Oh, you want to learn, man? Hiện đây này, hiện đây hả? Hay hiện đây này. Có gì hiện điện. Nếu còn còn lại thì vẫn quay mất 100 không? Này, này thằng năng. Con vô máy, con bài. Con xạ mũi bóng à bầu. À ôn, score bóng tích bấy kìa. Easy bro, easy. Bạn lan này, ơ bạn bia. Chạm bạn xì anh, mở, cho làm với anh. Cho làm. Come on. Còn này anh mua đi, anh đang ở liê đúng không? Cho mà. Rồi, lan on page mới, lan ở miền thuyết mà này trốn. Thì lan này bao nhiêu? Anh ấy đang xài việc thay lan chứ, miền thuyết việc gì. Anh chẳng xì lan miền thuyết mến. Start up, you piece of shit. Lan biết không? Che trăng che đấy bạn. Tụt pha tà lan nhung. Lan lấy khôi bắt đấy. Lan khôi bắt đấy. Cho lan đi mà. Go. Hãy lan nó về mất chưa? Lan bị chìm cháo rồi. Mẹ tê hai chùm nuôi đấy cho mày. Cho mối sân nhắn tịch hello this is 911 what emergency service do you require I believe nhắn tịch thank you police officers are en route to your current location rồi nó đại chọc nó hết nên đại cho lại tiếp rồi phóng chi ai bạn ấy phóng lại khang một cái kia yeah, đi kia phóng lại khang một mùi nhóm này chặt kia đặt một mùi chân mơ thế nó phục lý nó chết chân kia rồi lần nè nhỉ rồi chắc nó mới lia vô lòng quay năng nhỉ rồi tạm chặt vào đây trong lòng cua mốc qua vẹn đấy à lan phơ rì pi trương cứ lan cho nó mơ một trương lan phơ rì một trương bạn do nó phơ đang off the man đấy bạn lan mùi luôn up pi luôn vẹn này cái mình trên đấy ngay khát đau đúng không giờ mới tạm vẹn thôi tạm nhân cho phơ rì cho từ cai giờ lan cho từ cai bạn tốt mình nó sẽ nó kê đập cho từ phòng lấy rồi làm rồi lan đây lan vẫn chưa chơi nhanh chớn off tạm mơ nữa អរ័យចឹងវីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងហើយបងប្អូនខ្ញុំអរគុណច្រើនសម្រាប់ការតាមដានទស្សនាមានយោបល់ឬក៏ពេលខមមិនខាងក្រោមហើយក៏ពេលជួយ Like វីដេអូនេះម្នាក់មួយបងប្អូនទាំងអស់នេះពេញចិត្តតែខ្ញុំបាទ P Pro សូមអរគុណនិងសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយបាយបាយ